ជួយបន្តមកកាន់ការប្រកួតហ្គេមសប្បាយសប្បាយរណ្ដាប្រាក់លៀន2 Freshie Winner ប្រាក់លៀនតកបច្ចុប្បន្នស៊ីពីសាជាផាត់បរទេរយហើយនេះមានមោះថាចម្រៀងសំឡេង S ត្រូវនឹងខ្ញុំ 100% វ៉ាយ I see I see ឥឡូវសុំសាច់សុំសាច់បែប S មួយមើលចោះអេសុំសាច់បែប S ឲ្យបាន30 second មួយ2 3ចាប់ដើមថាម៉េចណាគេខ្ពស់ជាងឈ្នះមែនគេឆោអូនមកសុំសាច់ឲ្យបាន10 second សាច់មកណាទៅអេអូខេលឺមិញលីកុំឲ្យចាញ់គេកូនសើចហ្នឹងម៉ូតូហ្នឹងអូខោយេសតាតាចាំតែពងកយើប្រកួតម្ដងមួយក្រុមទេប៉ាយសិតតាគេឲ្យវងពោះយកឈ្នះអូនដាក់1 2 3យ៉េជាងមុនណាយ៉េទៅអឺយើងប៉ាយយកសិតនៅក្នុងការរើសអូខេអូខេខ្ញុំជ្រៀមហ្មងហើយហើយ3 2 1ចាប់ដើមប្រឡប់បានណាបងអេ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 ដងទៀតដងទៀតអេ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 អូអមរតាអេងអេហើយទៅអេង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 បើសិនថាទេទៅអូបកកែបេអេអត់ដោដោដល់អត់ដឹងចេះអេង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 អូស្រាប់រីងរីងធូនបងរីងរីងធូនខាត់ចិត្តមែនមែនអេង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 អូដឹងមែនទេស្តៀងគ្នាទៀតបាត់នោះស្តៀងយ៉ាយ៉ាយ៉ាទៅស្គាល់ថាស្តៀងជឿដាច់ដាច់មកអេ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 ច្រងជើអូភ្លេចទៀតមកមកឃ្លៀតទេមកអូឈប់អត់ឯងមកឃ្លៀតទេបាក់ខ្លាចបាក់ម្ដងទេម្ដងទេអេណាអេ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 ទីកោជួយអេបានធ្វើឲ្យផងដល់ដល់អូឡើងច្បាស់លឿនអត់នីតិលើយអាបត់នេះអាបត់នេះតែ2វិនាទីចុងក្រោយលើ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 ចុងក្រោយណា20វិចុងក្រោយអត់ចេះទៀតមកចាប់តែទីចំណោតអត់ចេះទៀតចាប់ហើយអអូខេខេអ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 េមកមកមកដល់មកលើដល់មកបាយដល់មកអត់អត់តោះអត់តោះ5អេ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 2 1អាតងនេះវាច្រើនកលាក់ហើយឡើយចាំចាំចាំបងកំដត់ប្រាប់មិញលេងឲ្យជាងប្រាធ្វើកាយវិការប្រើបាត់មិញចឹងអើអេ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 ជើជើជោះអាឡើយឡើយសុំបត់ណាដែលសម័យសម័យអើនេះនេះនិយាយពីកូនដាក់លើវិញចាំពេកចាំពេកពីគាត់អរឯងក៏បងមើលតាបងខ្ញុំរងគាត់មេកាក្រោមគេណាមេកាក្រោមគេតាតាតាអូគាត់ចាំមករ៉ានតាត្រៀមត្រៀមត្រៀមអឺ
3 2 1ចាប់ដើមអូសួរផុតអូស្រួលផុតអូមួយស្រួលផុតអូអឺដល់អស់គាត់ដល់អូគាត់គាត់ទៅមួយទៅទេតែមិនខ្វែងបាត់លើខ្ញុំចេះនិយាយដល់អូស្គាល់ដល់ដល់ដល់អូ my god អូស្គាល់មែនតើអឺហើយសុំឆ្លើយយកបន្ទប់មកបានមកយកសុំឆ្លើយយកបន្ទប់មកអត់ទេបែកគ្នាទៅបាទនោះមិនខ្លួនដើមឆ្នាំស្រោជោគជ័យអរិយរួចដល់ខ្លួនអ្នកម្នាក់យ៉ាងអូខេតោះការលេងនៅក្នុងហ្គេមមិនមានទឹកបោះចោលយើងមកស្ដាប់បន្ទុកក្រុមហ្វ្រេស៊ីទឹកតឡាយមានបន្ទុកចំនួន2បន្ទុករីឯក្រុមតែក្រុមហ្វ្រេស៊ីធ្វើបានចំនួនរហូតដល់ទៅ0បន្ទុកអបអរសាទរក្រុមហ្វ្រេស៊ីចាំជាតិចាស់ក្រុមតែតគុំប្រស៊ីនេះគឺហ្គេមចុងក្រោយហើយបើអត់នឹងទៀតគឺបងបងនិយាយនៅក្នុងនាមយើងជាមេក្រុមហ្នឹងយើងគោពីកពីកយើងក្រុមហ្នឹងចូលទស្សនាបន្តហ្គេមទីមួយហ្គេមនេះមានឈ្មោះថាហាមងារក្រោយលួយសុតចូលទស្សនាតែមានជាខ្លាំងលួយសុតទៀតចាំមិនលើកគ្នាធំហ្មងធំធំអស់ហើយប្រាប់ទៅនេះខ្លួនឯងហ្នឹងអូយអរគុណដល់នេះដាក់លើខ្ញុំហ្នឹងអរគុណដល់នេះការត្រីកាច់ឆប់អូបងអូហើយសប្បាយសប្បាយអីដូរ៉ាចាញ់មកមែនទេបងឆក់លេងលេងណាតិចមកឯងឈប់ទៅចំណត់ណាគេនេះហើយនៅអើយបងបានបានថោសំសាគេមើលមុខខលួនយកបងមិននេះខលតាគេមើលខលួនយកបងហើយហើយហើយតោះខតោះតែខ្ញុំសើណាតសើពេលបងយំរងគាត់ទៅស្រីអញ្ចឹងសងសាគាត់អង្គុយសោចណាំណាំណាំហ្គេមនេះមានឈ្មោះថាហាងងារក្រោយអូខេអញ្ចឹងយើងលេងម្ដងក្រុមសុំបាយយសិតគេប៉ែគេចាំបាយឲ្យសិតទេ1បាទដៃព្រះចុលាឈ្នះគ្រប់យ៉ាងតែតែដល់នេះស្អីគេហ៎ឈីអឺចាំគេអូយអូយអូយចាំគេលេងមុនគេយកលេងមុនអូខេលេងមុនយកបាត់សោនបងណាតែមុនតែមុនអូខេឥឡូវចាំទៅចង់ទីអីបកាយទីខ្ញុំមកទីថាលែន
ណាមយល់ទៅក្រៅទៀតយកខ្ញុំត្រាក់ខ្ញុំឈើបានអត់អុយនេះអ្នកទៀតអុយហើយនេះខិតមកកណ្ដាលទេអូនញ៉ៃញ៉ៃគេបានអត់2 1ចាប់ដើមចាប់ដើមអើយអើយជួយនិយាយបានហើយបានបានបងខ្ញុំមកប៉ះឈ្មោះប្រូវ៉ៃសូជូជូប្រូវ៉ៃសូអើយអើដល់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 អត់បានដល់ដល់ដល់អឺដល់ដល់អត់ដល់ដល់ឆាក់ដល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 ់ដោតចំធ្វើអាកាយការហ្នឹងតិចគេខឹងដោមតែមិនមានកាយការទេតែចាប់ដោដោអឺអូចាប់ហើយប៉ាណាស់កវ៉ារៀនប៉ាណាស់កវ៉ារៀនងុំបាត់ហេហេអូចោលមកចោលមកដោដោដោទៀតដោទៀតដោទៀតអឺដោទៀតអូខ្ញុំមិនដោទៀតបាយណាដោទៀតអូអូយងាប់អាអេដល់ហើយអូមិនអត់ចៃបានដល់ផ្លេចតែចាំអូយផ្លេចផ្លេចផ្លេចល្វីងល្វីងតែឡោល្វីងចាត់អត់ទេអាអត់ទេអាបាំងអត់ច្រឡំម្រះអឺមិនតែចៃបានអូយហើយតែយីអត់ស្គប់ឡាយដល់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 ចៃតែគេដួយដាក់គេដួយឈ្មោះគាត់បាខ្លាចយ៉ាដល់ដល់អូយអូយឯងបាក់ហើយអូគណៈកម្មការខេមរៀនអាយដលផ្នែកលឹបលឹបអឺនៅបាយរ៉េតពីភ្នែកលៀនថាលឹបលៀនមិនបងនិយាយខ្លាចគាត់ខឹងទេមុខគាត់ដូចរ៉ូប្លុកគេកាត់ចាក់មុខគាត់ដូចរ៉ូប្លុកអត់ទៅជ្រើឲ្យជ្រើអូត្រីត្រីស៊ីមនុស្សត្រីឆ្នាំអឺតាអើគៀងអាយខ្សួរឲ្យត្រម្នាក់មុខស្រៀងគាត់អីចាំចាំឲ្យទៅអត់ទៅអូថ្លៃថ្លៃជ្រើថ្លៃអឺមុតទៀតត្រេនត្រូវអើគាត់ម្រាប់ចុងនិយាយទៅអើយកាមុនជីហាំមឺតាខ្លាំងតែដល់ឈប់បាត់ហើយអូចាំហើយគេហាំមឺដល់បងចាំត្រូវ4 3 2 1ដល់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 ហូតអូខ្ញុំអាចបានបងខ្លាចតែនិយាយបានខ្ញុំខ្លាចតែនិយាយបានដល់ធ្វើកាយការអីចាំយាចេះកម្មវិធីវាក្រោយគេចូលដល់វាចាប់លុយអញ្ចឹងអស់ទុនទេតែមុនបានអាយប្រាប់អរាយចាញ់ខ្ញុំបើអឺមិនតែនិយាយបានអើយសុំរីម៉ាករីម៉ាកអីម្ដងទេនេះគេឡើងបាញ់ឲ្យជោគសក់2 1ចាប់ដើមអឺអឺដោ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 អូអត់ស្គាល់ទេដោដោទៀតអូច្បាច់បោះខៀវអស់ជូខូចម៉ែខូចអឺបោះខៀវខូចឆ្មាខូចខូចបោះសាត់ដោអុយមានបោះសាត់នេះគ្រែទៅត្រូវអឺអត់ស្គាល់ទេដោកាំស្គាល់តែគាត់អឺអឺអឺមានកូនជាងបាត់អឺភាពស្វាត់អត់មានចិត្តអឺកូនខាំណាស្រីមុនអើត្រូវអឺដោដោអឺស្ងោហើយញ៉ាំមកមានគ្រាប់ឆៅឡងអត់ទេតឡងអាលាក់ខ្មៅហត់ណាស់ពូតពូតពូតទៅហេមិននិយាយពាក្យពូតអេអត់ទេទេដាំបាយដាំបាយបាយដោដោឆ្នាំងឆ្នាំងអើយមិននិយាយដោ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 ចុះដោដោអឺផ្កាអើដោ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 ដល់លឿនលឿនអើខកបានហាលថ្ងៃហីស្រីស្រីចុះចឹងញ៉ាំថ្ងៃឡើងហ៎អើកពីងៀតអើកពីងៀតអើដល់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 អើយអត់ចេះហាលថ្ងៃឡើងហ៎ថ្ងៃថ្ងៃឡើងមានមកកណោអរេដល់ដល់ទូចទូចអើអើមិនដាច់មិនដាច់ដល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 ់ទេអស្គាល់ទេអើអើអុយដល់ព្រលឹងមកមានច្រើនណាស់ឯងទៀតស្រៀងអីគេស្រៀងគេបកគេ
អើប្រកងត្រូវវែងបោះស្វាយអើអានោះអើតាអើធប់ធប់ធប់ត្រូវតាអីធប់ទៀតអើអើរោមវាសិនស្មាឲ្យបោះសាមៅត្រូវអើមិញហ៎ខាងដាក់សិមុនឲ្យណាគេម្នាក់ទៀតហ៎ស្វាត់ត្រូវអើខូចដែរអើដល់ខូចម៉ែខូចម៉ែខូចបោះស្អាតនេះនេះម្នាក់មិញអត់អូមកគាត់ដែរ3 4បាទអូខេគេញ៉ាំទៅហើយទៅមកអាឡាក់អាឡាក់អាឡាក់តាសិរៀងតរ៉េណាសិរៀងតរ៉េណាខ្នោជួយឈ្នះយូរអូខេតាសូមធ្វើការសរុបពិន្ទុហ្គេមទី4សម្រាប់ក្រុមប្រស៊ីទឹកត្រឡាចធ្វើបានចំនួន7ពិន្ទុអូស្មើគ្នានេះរីឯក្រុមតែទឹកប្រស៊ីធ្វើបានចំនួន8ពិន្ទុអូយេចុះធ្វើមកដល់ហើយមួយអាយ៉ាចេញក្បាច់បៃខើទេឆោកមកបងឆោកមកមួយលើឲ្យគេគេអូខេតាដូចជាសរុបទាំង4ហ្គេមទាំង2ក្រុមតែម្ដងសម្រាប់ក្រុមប្រស៊ីទឹកតឡាធ្វើបានចំនួន25ពិន្ទុរីឯក្រុមតែទឹកប្រស៊ីទឹកបានចំនួន18ពិន្ទុបោះសាទៅក្រុមហេអូផ្លាក់ផងគេដល់សាទៅសាទៅអីអើយលោកអាគេមិនស្រួលស៊ីលុយបំផុតអូយមុននឹងលាយើងមានកដោជូនសុំជួយបងជួយហូបអរគុណបងជាឱកាសត្រូវជីវភាពនេះទៅពីម្នាក់អរគុណជូនពរសុំជួយអរគុណបានឆក់ខ្ញុំច្រើនដងទទួលអរថាបបិសតផ្លែកហើយថ្មីច្រើនហើយយកទៅបច្ចេកសមត្ថភាពគ្រប់យ៉ាងមិនថាត្រូវដេញវិធីកោចេញឬក៏អីទេធ្វើមិនអាចឆ្លើយត្រូវលើកទី1ដែរលើកទី1ដែរលើកទី1ក្នុងកម្មវិធីតើនៅតែតងគាត់យូរហើយតែតងគាត់យូរហើយអរគុណមែនតើបានចេញមកចូលរួមអរគុណមែនតើតាកែជិះចុងក្រោយអរគុណ Freshie អរគុណខាង PN ដែលគាត់ផ្ដល់កិត្តិយសខ្ញុំមកលេងហ្គេមនេះអូយមកលើកណាក៏ខ្ញុំស្ពឹកដៃទៅផ្ទះដែរអរគុណច្រើនបាទតើអរគុណជាមកជួយរួមជាមួយបាទជោគជ័យមាននៅឱកាសក្រោយជួបបន្តទៀតពេលនេះសូមជូននៅបាត់ជំនាញញ៉ាំតែអូខេបន្តទស្សនានៅវាបន្តមានតពីទៅចាប់លុយ20លានក្នុងទូចាំមើលគាត់ចាប់អស់ប្រមាណតាមដាក់បន្តពីសុំសម្រាប់មិនPNN Plus បណ្ដុំនៃការកំសាន្តគ្រប់ទីកន្លែង